ាត់ជានាំមកនៅសម្រាប់ដល់អអចាស់ព្រែវឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែវឡន Face to face មនុស្សយើងម្នាក់ម្នាក់គឺតែងតែមានជាមួយនឹង idol ដែលហៅថាជាតារាក្នុងដួងចិត្តរបស់យើងរៀងៗខ្លួនសូម្បីតែនាងខ្ញុំក៏មានដែរការជាមួយនឹងតារាក្នុងដួងចិត្តរបស់នាងខ្ញុំតែខ្លះគឺយើងមានបំណងប្រាថ្នាថាអូចង់ខ្លាចខ្លួនរបស់យើងយ៉ាងណាឲ្យដូចជាគាត់មែនទែនទោះបីជាមិនបាន 100% យ៉ាងខ្លាចណាស់ក៏យើងអាចតែងខ្លួនឲ្យស្អាតដូចជាគាត់ដែរនៅក្នុងសប្តាហ៍នេះយើងនឹងបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងគឺយើងមានសូពិសេសមួយដែលនឹងបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាចង់ដឹងអត់ថាតើភឿកិត្តិយសនៅក្នុងសប្តាហ៍នេះជានរណាគេដែរហើយ idol របស់គាត់គឺជានរណាគេជាពិសេសអ្នក Make up Active ដ៏ជំនាញរបស់យើងនៅក្នុងសប្តាហ៍នេះគាត់មានធ្វើដែរយ៉ាងណាតោះទៅជួបគាត់ទាំងអស់គ្នាចា៎ជំរាបសួរចាសុខសប្បាយជាធម្មតាចាឥឡូវនេះចង់ឲ្យបងណែនាំឈ្មោះក៏ដូចជាទូរនីតិរបស់បងជាមួយសិនឥឡូវចាប់តាមពីបងចាចាជំរាបសួរនាងខ្ញុំឈ្មោះមិកខេមាហើយទូរនីតិរបស់ងាយគឺជា model freelancer អូអូខេចាបងបាទជំរាបសួរខ្ញុំបាទឈ្មោះសៃហាជាអ្នក Make up artistចានិយាយតែបងសេះហាទៅបីជាអបប្រាប់នាងខ្ញុំក៏នាងខ្ញុំស្គាល់គាត់ដែរចាគាត់ឥឡូវឃើញថារវល់ច្រើនមែនតើមានអីមិនច្រើនណាបងណាបាទចាបងខេម៉ាជាធម្មតាបងចូលចិត្តការផាត់មុខបែបយ៉ាងណាដែរនិយាយរួមទៅមានអាយដលខ្ញុំចិត្តដល់ទៅអញ្ចឹងចូលចិត្តផាត់មុខរបៀបគាត់ដិតសិក្សីអីចឹងណាផាត់មុខបែបប្រដិតសិក្សីហ្នឹងយើងចង់ផ្ដោតទៅលើការគូសជាមួយនឹងក្រែមឬក៏ការផាត់ជាមួយនឹងមុខដែលរបៀបរាងក្រាស់បែបសិក្សីនិយាយទៅតាមកម្មវិធីដែរអញ្ចឹងណាតែបើចំណងចំណូលចិត្តហ្មងគឺជួយក្រែមរបៀបដិតផ្សាយដិតអីចឹងណាសិក្សីសិក្សីចុះបងសៃហាមិនដែរទម្រង់មុខគាត់គឺស័ក្តិសមជាមួយនឹងការផាត់មុខបែបសិក្សីបែបអឺរ៉ុបអឺរ៉ុបទេអឺសម្រាប់បងមកគាត់ថាមុខខេម៉ាគឺអូខេតែអញ្ចឹងនិយាយថាគាត់មានអ្វីគ្រប់យ៉ាងអីចឹងដាក់ដូចជាមកអីចឹងយើងអត់ប្របាអីហើយសម្រាប់ការផាត់ផាត់មុខរបស់គាត់ហ្នឹងតាមស្ទងមកទេគាត់ចិត្តលឿនថាដូចជា smoky eye វិញមើលមក wow very nice ចឹងមកមកមានត្រេអីកប់កប់ចឹងណាចាឥឡូវចង់សួរបងខែមកវិញថាតាតារានៅក្នុងដួងចិត្តដែលជា idol របស់បងហ្នឹងជានរណាគេដែរនំបងទៅបងស្អីហើយស្អីហើយអូយណាស់តំងយកគាត់ជា idol ទីចា idol ក្នុងចិត្តរបស់ខ្ញុំគឺ Selena Gomez ចាមិនដែរគាត់សម័យតែអូមុខគាត់ស្រីស្រីហ្នឹងហើយតែប៉ុន្តែបើសិនជាផាត់មុខឲ្យគាត់នៅក្នុងសប្តាហ៍នេះបែបដូចជាតារា Selena Gomez ហ្នឹងដឹងផ្លែងមិនគេជួយឲ្យបងឥឡូវបងមានរូបអីបង្ហាញថាអូចង់តែបងសេះហាថាចង់ផាត់មុខបែបណាបែបណាអត់មានអានេះជារបៀបផាត់មុខដែលខ្ញុំចូលចិត្តចាហើយនេះជាសម្ដែងមុខពាក់ដែរចង់ធ្វើតាម idol អញ្ចឹងណា style របស់គាត់ចាស្លាញ់ចាបងខេមាដោយសារតែមុខរបស់យើងហ្នឹងគឺស្រលាញ់ជាមួយនឹងស្លីណាយអញ្ចឹងមូលហេតុអីបានជាស្រលាញ់ជាមួយនឹងការផាត់មុខរបស់យើងស្រលាញ់ជាមួយនឹងការផាត់មុខបែបសិក្សាសិក្សាអញ្ចឹងហ្មងនិយាយទៅអ្វីដែលសំខាន់គាត់ជា idol ដល់ពេលអញ្ចឹងទោះគាត់ផាត់មុខខ្លួនដិតគឺជាតែតាមគាត់ហ្នឹងឡើយបានស្អាតដូចគាត់ចាជាពិសេសស្រលាញ់ពវេមកជាមួយនឹងផ្នែករបស់គាត់អូដូចអញ្ចឹងនិយាយទៅគេធ្វើសមគេធ្វើសមហ្នឹងហើយហើយចុះបងសៃហាវិញនៅក្នុងសប្តាហ៍នេះយើងមានធានជារបស់អីខ្លះដើម្បីផាត់មុខឲ្យគាត់ហើយចង់ផាត់ឲ្យគាត់នៅក្នុងconcept មួយនេះបែបណាដែរចា៎បាទអូនបងធានមួយអស់ហើយនិយាយទៅគឺថាអញ្ចើមផ្នែកក្បោមាត់នេះគឺបងត្រៀមមួយសែតមកឃើញconcept មួយនេះគឺវាវ៉ាវទាំងអស់អញ្ចើមគឺអញ្ចើមសរសៃៗផ្នែកគឺកតុយផ្នែកឡើងវ៉ាវប្រាំងគឺវាថាអូឥឡូវនេះខ្ញុំទុកទូរនាទីជួយបងនៅក្នុងការផាត់មុខជួយទៅដល់បងខេម៉ានៅក្នុងសប្តាហ៍នេះចា៎
ែនៗៗៗមិនដឹងអូនជិះមើលមើលស្អាតនឹងឯងគឺមានអារម្មណ៍ថាខ្លាចដូចឥឡូវឲ្យម៉ូដែលយើងលេងមើលធ្វើធ្វើដូចធ្វើដូចក្នុង concept គេមើលធ្វើធ្វើឲ្យអញ្ចឹងមើលអូខូអូខូទៅតែបងអូនចុះវិញមានដាក់អូនអីមានជាប់ខ្សាច់សាច់ជាមួយអត់ទេមកវិតាមដានច្រើនណាស់វិញចឹងកាត់តាមស្នៀងបណ្ដោយចាໃຫយតើគឺការផាត់មុខមួយនេះគឺនាងខ្ញុំមានអារម្មណ៍ថាប្លែកហើយស្អាតគឺនិយាយទៅនាងខ្ញុំស្រឡាញ់ជាមួយនឹងការផាត់មុខមួយនេះមែនតើនិយាយទៅការ make up នេះបងសុំបញ្ជាក់តិចបើសិនជាជាមួយនឹងព្រៀបថាតោះតើយើងជាស្រីមួយដែលហើយសូថាខំស្មៃជាតែ effect effect អីចឹងមកទៅខ្លួនមកកប់មកអូនកប់មកណាមើលកប់មកឈុតនេះគឺលក្ខណៈថាបាត់តារាហូលីវូដមកបើមិនចេះឧទាហរណ៍គាត់យើងខ្ញុំសម័យណាខ្ញុំពាក់វ៉ែនតាខ្មៅមកយើងកាន់វ៉ាលីអស់តាម airport អីអូមែនតាចាកប់សេរីហ្មងចាហើយមិនដែរបងបន្តពីផាត់មុខហើយយើងឆ្លាញ់ជាមួយនឹងការផាត់មុខដែរឡើយបងសេហាគាត់ផាត់ឲ្យអត់និយាយទៅពេញចិត្តហ្មងបងដោយសារតាជា idol របស់យើងហើយងារនឹងខ្ញុំបានតែងខ្លួនជារបៀបគាត់អញ្ចឹងណាតែបងគាត់ចាំមានអារម្មណ៍ថាឆ្លាញ់នឹងពេញចិត្តមែនតើចាមែនដូចខ្ញុំក៏ធ្លាប់តាមដានឃើញក្នុង IG អីចឹងកញ្ញាស្លេណាពេលគាត់ចេញក្រៅអីចឹងគាត់ចូលចិត្តពាក់អភិបឲ្យស្បាយស្បែកជើងក៏វែងអីចឹងគាត់ថាលោកមែនតែនហ្មងចានិយាយទៅយើងឆ្លាញ់ជាមួយនឹងការផាត់មុខ style តាមខ្លួនរបស់គាត់តែម្ដងចាឆ្លាញ់ហើយបងជឿថាចិត្តរបស់តាfan ដែលជា idol ជា fan របស់កញ្ញាស្លេណាពេលឃើញខេមម៉ាគាត់ពាក់ចឹងគាត់ប្រកបជាសบายចិត្តគាត់ប្រកបជាអូមកណ៎ហ្នឹងហើយហើយបើសិនជាអ្នកដែល fan របស់ Selena បើសិនជាឃើញបងខេមានៅខាងឲ្យតែខ្លួនបែបហ្នឹងគាត់តែគេទៅអូយដូច Selena ស្លាប់ចុះញ៉ាំគាត់បានឃើញ idol គាត់មានគេតែខ្លួនដូចហ្នឹងតែស្មៃហ្នឹងគាត់គាត់គេសម័យចិត្តតែមែនទេចាសំខាន់មុខស្រៀងគ្នាទៀតហ្នឹងហើយចាហើយចុះបងសៃហាមិនដែរបន្តពីផាត់មុខហើយគាត់ថានៅពេលដែលយើងឲ្យធ្លាប់តែផាត់មុខតាមចំណងចំណុចចិត្តរបស់យើងខ្លួនឯងយើងគាត់ថាអូមុខគាត់នេះស័កសមផាត់មុខបែបចេះគឺយើងផាត់តែម្ដងដល់ពេលឥឡូវគឺយើងតម្រូវឲ្យផាត់មុខឲ្យដូចជា idol ក្នុងដួងចិត្តរបស់គាត់អញ្ចឹងមានអារម្មណ៍ថាពិបាកដែរទេសម្រាប់អារម្មណ៍បងវាអាចនឹងពិបាកតិចតួចតែបងសប្បាយចិត្តដូចស្អីទោះបងមិនបានផាត់ឲ្យស្លេណាតួយក៏បងបានផាត់ចឹងតាមមនុស្សដែលស្តីងជាមួយនឹងគាត់អីចឹងណាណាតាមពិតទៅបងជាអ្នក make up បងចង់មានអ្វីថ្មីថ្មីសម្រាប់ fan របស់បងដែរចង់និយាយថាពេលដែលបងផាត់កូនក្មុំកូនក្មុំ30ពេក natural នេះច្រើនទៅវាមានអីវាមានអីគួរថ្មីសម្រាប់ fan បងតាមដានអីចឹងណាពេលដែលបងដាក់ជាមួយកន្សិបនេះមក wow very nice ចង់និយាយថាវាប្លែកប្លែកខ្លាំងចិញ្ចាំច្បាស់ចិញ្ចាំគ្នាយ៉ាងណាទៅគ្នាខ្វិចហ្មងនិយាយទៅវាស៊ីជាមួយនឹងចរិតរបស់អ្នក make up ដែរហើយស្នាមកសំជាមួយនឹងតួរបស់យើងទៀតដែរចាហើយចុះបងខេម៉ានៅពេលដែលផាត់មុខហើយយើងមើលកញ្ចក់ទៅអូយើងស្រាញ់ថងចំណុចណាជាងគេភ្នែកអូគេទៅមានដូចបានចំណេះខ្លះអីមិនបានដែរមិនថា model សម្បិចរបស់ក៏បងពេញចិត្តខ្លួនឯងដែរចង់ថាពេញចិត្តនឹង style make up បែបហ្នឹងហើយនឹងការតែងខ្លួនបែបហ្នឹងចង់និយាយថាវាលយវាស៊ីជាមួយនឹងសម័យថ្មីយើងថាវាមើលមកវាហាយហាយ show ចង់និយាយថាវាលយមែនតើគាត់ដែរសារឲ្យបងស្លាប់និយាយចឹងគឺយើងផាត់មុខឲ្យកូនកំមតាមរោងការទៅពេលខ្លះយើងផ្លាស់ប្ដូរជាមួយនឹង concept ប្រធានបទទៅគឺល្អដែរបើយើងមានអ្វីឲ្យថ្មីចឹងគឺល្អសូម្បីតែគ្រាន់អូ
ខុច concept ឲ្យបងមកបងពេញចិត្តបាត់ហើយបងក៏ថាបងសប្បាយចិត្តនឹងការងារការ make up របស់យើងបងចូលចិត្តចាចុះចំពោះផលិតផល Revlon ដែលជាឈុត color stay វិញនៅពេលដែលបងប្រើគឺមានការប្រើប្រាស់ងាយស្រួលឡើយទេងាយងាយដូចថាប្រភេទ color stay ហ្នឹងគឺវាមានជាតិ blink ស្រាប់ហើយវាជាចំណងចំណុចចិត្តរបស់បងទៀតដូចថាអីបងចិត្តផាត់មុខវា blink blink វាពណ៌ខ្ចីខ្ចីវាធ្វើឲ្យមុខខ្មែងរស់តែមានឆ្ងល់ហ៎បងប្រើកន្ទុយភ្នែកវែងចាំដុតព្រែមទឹកប៉ុន្តែមុខ model យើងនៅតែស្អាតអត់ចំណាស់អត់ចាស់ឯស្អីយើងប្រើប្រភេទពណ៌ភ្នែកហ្នឹងគឺពណ៌ខ្ចីហើយក្រែមទូពណ៌ស៊ីស៊ីមែនតែក្រហមខ្ចីមិនមែនជាបែបកំមៅអីចឹងចឹងថាមើលមកគឺខ្ចីចឹងវាប្រើពណ៌ហ្នឹងមកចូលគ្នាវាធ្វើឲ្យការ make up យើងកាន់តែស្អាតកាន់តែលេចធ្លោហើយមើលមកមុខ model គឺនៅតែក្មេងនៅតែស្អាតហ្មងហើយក៏ស្ទាក់ស្មានកាត់បាក់ហ្នឹងមកគឺកប់ហ្មងបាទទៀតទៅខ្ញុំអង្គុយតែមើលមុខខ្លួនស្មៃមកវិញមែនតើអញ្ចឹងបើបានយើងចុះទៅលើអាឡានអាឡានអាឡានក្ហមនេះដាច់ហ្វតអីដល់នេះអូឡូនមែនទេដល់ខ្លួនខ្លាំងណាស់អើយចាចុះសម្រាប់បងខេម៉ាវិញមានពាក្យពេចន៍អ្វីខ្លះនិយាយទៅកាន់ទស្សនិកជនដូចជាសុភមនារីដែលគាត់ដូចថាមានអាយុជាឬថាប្រពន្ធយើងដែរតែគាត់អត់សូវមានពេលគ្រប់គ្រាន់ក្នុងការតុបតែងខ្លួនតែយើងមានជាសារអ្វីដើម្បីក្រៅរំលឹកឲ្យគាត់នឹងចេះស្រឡាញ់ខ្លួនឯងចាចានិយាយទៅសម្រាប់អ្នកខ្ញុំអ្នកខ្ញុំមានបទពិសោធន៍ច្រើនក្នុងការ make up ដោយសារតាចេញ event ច្រើនដល់ពេលអញ្ចឹងមុខយើងត្រូវការ make up មិនថាក្រែមមិនថាស្ដាងឯងហ្នឹងហើយ everyday ហ្មងអញ្ចឹងខ្ញុំចង់ឲ្យមិត្តនារីបងបងឬក៏បងប្អូនទាំងអស់គ្នាចូលជ្រើសរើសផលិតផលមួយដែលត្រឹមត្រូវដែលជាប្រភេទគ្រឿង make up ស្តង់ដាចាដែលមានគុណភាពមានគុណភាពល្អគុំចេះចាប់ឆាយចាប់ឆាយហ្នឹងវាអត់ល្អចំពោះស្បែកមុខយើងឯងបងចាប់អារម្មណ៍និយាយទៅខេម៉ានិយាយត្រូវសូម្បីតែបត់ពិសោធន៍បងតបបងជាអ្នក make up ហ្នឹងការជ្រើសរើសផលិតផលសំខាន់មែនតើដាក់មកលើមុខភ្ញៀវចាហើយចង់និយាយថាបើសិនជាយើងធ្វើប្រហែសតែបន្តិចយើងជ្រើសរើសផលិតផលដែលខុសវាអាចនឹងប៉ះពាល់ដល់ស្បែកមុខរបស់ភ្ញៀវអញ្ចឹងចប់ហ្មងចាអូខេសំខាន់បំផុតគឺផលិតផលដែលយើងត្រូវជ្រើសរើសគឺមានគុណភាពល្អមានប្រែច្បាស់លោហើយអញ្ចឹងណាមែនទេរ៉ូសាចាអរគុណច្រើនបងចាដែលបានចូលរួមជាមួយនឹងកម្មវិធី Revlon Face to Face នៅថ្ងៃនេះយើងទៅថ្ងៃនេះមានអារម្មណ៍ថាប្លែកមែនទេចានិយាយទៅទោះបីជាអត់បានជួបSelina ពិតក៏បានជួបបងខេម៉ាដែរចាស្អាតស្អាតមែនទែនចាហើយក៏អរគុណដល់ទស្សនិកជនដែលចំណាយពេលវេលាតាមដានទស្សនាជាមួយនឹងកម្មវិធី Revlon Face to Face នៅក្នុងសប្តាហ៍នេះហើយកុំភ្លេចណា Revlon របស់យើងនៅក្នុងឱកាសនេះគឺមានប្រម៉ូសិនថ្ងៃទៅលើ Revlon Color Stay គឺលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ជាច្រើនដូចជានាឡិកាដៃទូរស័ព្ទនិងរង្វាន់ជាច្រើនទៀតពីក្រុមហ៊ុនគ្រឿងសម្អាង Revlon នៅក្នុងសប្តាហ៍ក្រោយលោកអ្នកនឹងបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងសាជាថ្មីម្ដងទៀតយើងនឹងមានវត្តមានរបស់ភ្ញៀវកិត្តិយសដែលគាត់បានបង្ហាញពី Style ក្នុងការតុបតែងខ្លួនផ្លាច់ផ្លាយគ្នាចង់ដឹងថាតើនៅក្នុងសប្តាហ៍ក្រោយយើងនឹងជួបវត្តមានរបស់តារាកិត្តិយសណាកុំភ្លេចណាតាមដានទស្សនាជាមួយនឹងកម្មវិធី Revlon Face to Face នាងខ្ញុំរំតែក្រុមការងារសូមអរគុណនិងសូមព្រមព្រៀង